យ៉ាងហោចណាស់មនុស្ស3នាក់បានស្លាប់ក្នុងករណីគ្រោះថ្នាក់ចរាចរណ៍បើករថយន្តធ្លាក់ជ្រោះក្បែរតំណុពវីរីអគិសនីកំចាយពេលនេះត្រូវបានអាជ្ញាធរសមត្ថកិច្ចខេត្តកម្ពុជារកឃើញហើយហេតុការណ៍ដ៏រន្ធត់នេះកើតឡើងតាំងពីយប់ថ្ងៃទី28ខែកញ្ញារហូតមកដល់ថ្ងៃទី30ខែកញ្ញាឆ្នាំ2022តើបសមត្ថកិច្ចរករកសាកសពឃើញសមត្ថកិច្ចបានបញ្ជាក់ឲ្យដឹងថារថយន្តមួយគ្រឿងធ្វើដំណើរទិសដៅឆ្ពោះទៅតំណុពវីរីអគិសនីកំចាយដែលបើកបលដោយបរិជន ជាតិខ្មែរម្នាក់និងមានអ្នករួមដំណើរជាជនជាតិចិន២អ្នកទៀតលោកពេលមកដល់ចំណុចកើតហេតុនៅចំងាយប្រហែល150ម៉ែត្រពីទំនប់ស្រាប់តែរថយន្តបានជលចង្កូតធ្លាក់ចោលទៅក្នុងជ្រោះតែម្ដងរថយន្តធ្លាក់ចោលទៅក្នុងជ្រោះនោះជាប្រភេទតូរិសពណ៌សពាក់ស្លាកលេខភ្នំពេញ 1AX8437 ត្រូវបានប្រទះឃើញនៅវេលាម៉ោង12ថ្ងៃត្រង់ថ្ងៃទី29ខែកញ្ញាចំងាយប្រហែល500ម៉ែត្រពីចំណុចកើតហេតុជនរងគ្រោះទាំង៣អ្នកនោះ រូមមានទី1ឈ្មោះសៃភត្រាភេទប្រុសអាយុ23ឆ្នាំ ជាអ្នកបើកបររថយន្តមានទីលំនៅភូមិស្នំ7ខុំបាក់ប្រាំងស្រុកទឹកឈូខេត្តកម្ពុជាទី2ឈ្មោះលីស៊ិនភេទប្រុសអាយុ23ឆ្នាំជនជាតិចិនកាន់លិខិតឆ្លងដែន EJ1886446 និងទី3ឈ្មោះសុងអឺពីភេទប្រុសអាយុ34ឆ្នាំជនជាតិចិនកាន់លិខិតឆ្លងដែន EJ274941 ដែលឡាយជុំវិញករណីខាងលើនេះសមត្ថកិច្ចបានដាក់ការសង្ស័យជំហានដំបូងថា អាចបណ្ដារមកពីអ្នកបើកបរមើលផ្លូវមិនឃើញព្រោះម៉េកកំពុងភ្លៀងខ្លាំងមនុស្សទាំង3នាក់នោះបានបាត់ពីរថយន្តធ្លាក់ចូលទៅក្នុងទំនប់វីរីអកិសនីខណៈរថយន្តតូរិសនោះวิ่งធ្លាក់ចុះមកក្រោមក៏បាត់ដោយចៃចរណ៍អ៊ីចឹងគាត់បញ្ជាក់ថានៅរបាយការណ៍ថ្ងៃទី30ខែកញ្ញាឆ្នាំ2022នេះបន្ទော်ពីសមាជិកបានដាក់កម្លាំងរករកទីបំផុតសពបររោះទាំង3ត្រូវបានរកឃើញហើយគឺបានធ្លាក់ចូលទឹកអាងទំនប់វីរីអកិសនីដោយក្លះជាប់នឹងបង្ហូតទឹក នឹងក្លាសទី த் ធ្លាក់ចូលទៅក្នុងទឹកតែម្ដង